បាទជំរាបសួរបងប្អូនទាំងគ្នាស្វាគមន៍មកកាន់ channel ខ្ញុំបាទមកសាទៀតហើយបាទនៅក្នុងវីដេអូនេះផងដែរគឺខ្ញុំមកបង្ហាញបងប្អូនទាំងគ្នាបាទដូចនៅលើ thumbnail អញ្ចឹងគឺរបៀបនៃការចុះឈ្មោះ mining កាក់ Bitcoin free បាទបច្ចុប្បន្ន Bitcoin បងប្អូនទាំងគ្នាដែលគាត់រលុយតាមរយៈ online គាត់ស្គាល់ហើយ Bitcoin បាទគឺមកកាក់ឥឡូវឡើងខ្ពស់គឺ 60,000 ជាងប៉ុន្តែឥឡូវនេះគឺស ਾਲ តែ 50,000 ជាងទេបាទឥឡូវខ្ញុំចូលទៅ check ឲ្យបងប្អូនទាំងគ្នាមើលបន្តិចសិនបាទបាទអញ្ចឹងបងប្អូនទាំងគ្នានេះបាទគឺខ្ញុំមក check នៅក្នុងបាទ app Polonic បាទគឺ Bitcoin នេះបាទគឺឥឡូវហ្នឹងមកកាក់ Bitcoin ហ្នឹងគឺចុះទៅដល់ 56,770 ដុល្លារអញ្ចឹងនេះគឺជា app មួយដែលខ្ញុំលេងកាក់ដែរបាទអញ្ចឹងអានេះផ្សេងទេគ្រាន់តែខ្ញុំចូលមក check ឲ្យបងប្អូនទាំងគ្នាឥឡូវបាទយើង check តាម Chrome ឬក៏ browser ផ្សេងវាអត់តន់ update លឿនទេបាទតែនេះគឺជាការទិញដូរលក់កាក់តែម្ដងអញ្ចឹងមកកាក់ Bitcoin ឥឡូវហ្នឹងដែលខ្ញុំកំពុងតែ record ហ្នឹងគឺបាទស្មើនឹងមកកាក់56,770ដុល្លារក្នុងមួយកាក់បាទអញ្ចឹងតាមការព្យាកររបស់ប្រទេសគេហ្នឹងគេបានឲ្យដឹងថានៅក្នុងឆ្នាំ2025កាក់ Bitcoin គឺមួយកាក់អាចនឹងស្មើបាន500,000ដុល្លារគឺកន្លះលានដុល្លារអញ្ចឹងបើសិនជាបងប្អូនទាំងគ្នាចង់ដឹងបន្ថែមបងប្អូនទាំងគ្នាចូលទៅកាន់ YouTube អូខេអញ្ចឹងបងប្អូនទាំងគ្នាចង់ដឹងបាទពីកាក់ Bitcoin បងប្អូនទាំងគ្នាបាទ search មក channel Business Cambodia មកបាទ Business Cambodia មកបងប្អូនទាំងគ្នាបាទនេះគឺបងប្អូនទាំងគ្នាចូលមកមើលវីដេអូគាត់ទៅបាទខ្ញុំ recommend មែនទែនបាទអញ្ចឹងនេះគឺ Bitcoin បាទខ្ញុំរមើលឲ្យបាទនេះបាទអញ្ចឹងបងប្អូនទាំងគ្នាអាចចូលមកមើលនៅក្នុង channel Business Cambodia បានបាទគឺកាក់ Bitcoin នឹងអាចឡើងទៅដល់មួយកាក់500,000ដុល្លារក្នុងកាក់បាទខ្ញុំអត់ចេះទៅនិយាយទេហើយបើសិនជាបងប្អូនទាំងអស់គ្នាចង់ដឹងបន្ថែមបងប្អូនទាំងគ្នាអាចទៅមើលនៅ channel បងស្រី The Kanita Soul ក៏បានដែរបាទ The Kanita Soul ក៏គាត់និយាយពីកាក់ឬក៏ទិញដូរបាទភិហ៊ុនអីដែរបាទហើយកាក់ Bitcoin នេះដែរគឺបាទក៏ទឹកទៅចេញ4ម៉ោងមុនទេបាទអញ្ចឹងគឺមានប្រទេសមួយដែលគេយកកាក់ Bitcoin ហ្នឹងគឺជារូបិយប័ណ្ណជាតិរបស់គេហ្មងបាទអញ្ចឹងគេធ្វើជាលុយតែម្ដងបាទអញ្ចឹងនៅថ្ងៃអនាគតគឺនឹងអាចឡើងថ្លៃបាទឡើងថ្លៃក៏ពពកហើយអូខេអញ្ចឹងមុននឹងចូលទៅកាន់ការចុះឈ្មោះបាទពេចសួរសុខទុក្ខបងប្អូនទាំងគ្នាបាទខានជួបគ្នារយៈពេលមួយខែហើយបងប្អូនទាំងគ្នាសុខទុក្ខយ៉ាងណាដែរបាទសុខទុក្ខយ៉ាងណាដែរហើយបើសិនជាសុខទុក្ខយ៉ាងណាកុំភ្លេចខមមិនខាងក្រោមវីដេអូបាទខាងក្រោមវីដេអូផងទៅដើម្បីឲ្យខ្ញុំដឹងផងបាទអូខេអញ្ចឹងបងប្អូនទាំងគ្នាដើម្បីចុះឈ្មោះបានបងប្អូនទាំងគ្នាចូលមកកាន់ channel YouTube ខ្ញុំមកបាទចូលមកបាទអញ្ចឹងនេះបងប្អូនទាំងគ្នាកំពុងតែមើលវីដេអូដែលខ្ញុំកំពុងតែនិយាយ review ហ្នឹងបាទអញ្ចឹងដើម្បីធ្វើការចុះឈ្មោះបានហ្នឹងបងប្អូនទាំងគ្នាគ្រាន់តែចូលមកកន្លែងនេះចុចសញ្ញាព្រួញត្រីខាងក្រោមនេះមកបាទខាងក្រោមវីដេអូ description បងប្អូនទាំងគ្នានឹងឃើញហ៎បាទនេះហើយក្នុងការមើលចំណេះដឹងទាក់ទងនឹងកាក់ Bitcoin នេះគឺខ្ញុំបានដាក់ channel Business Cambodia និងបងស្រីដែលកាន់ថាសូបងប្អូនទាំងគ្នាអាចចុចចូល link ហ្នឹងមើលបន្ថែមទៀតបាទកុំឲ្យថាខ្ញុំជាតែនិយាយបាទអញ្ចឹងបងប្អូនទាំងគ្នាដើម្បីចុះឈ្មោះបានហ្នឹងបងប្អូនទាំងគ្នាចុចលើ link នេះមកបាទចុចលើ link ដែលខ្ញុំបានដាក់នេះនឹងធ្វើការចុះឈ្មោះបាទនេះសូមបងប្អូនទាំងគ្នាចុចបាទចូល link ខាងក្រោមនេះដើម្បីចុះឈ្មោះអញ្ចឹងបងប្អូនទាំងគ្នាចុចលើ link ហ្នឹងមកបាទបាទយើងចុច allow មួយមកបាទអូខេអញ្ចឹងបងប្អូនទាំងគ្នាបន្ទាប់ពីបងប្អូនទាំងគ្នាចុចចូល link ហើយបងប្អូនទាំងគ្នានឹងឃើញមកទម្រង់បែបនេះហើយបាទអូខេអញ្ចឹងបងប្អូនទាំងគ្នាមិនបាច់ចុចអីច្រើនទេបាទបងប្អូនទាំងគ្នាចុចបាទលើ Google នេះបាទលើ Google Play នេះមកអញ្ចឹងវានឹងនាំបងប្អូនទាំងគ្នាមកកាន់ Play Store បាទអញ្ចឹងបងប្អូនទាំងគ្នាធ្វើការ install មកបាទចុច install ទាំងអស់គ្នាមកបាទបាទបងប្អូនទាំងគ្នាបន្ទាប់ពីបងប្អូនទាំងគ្នាបានធ្វើការ install ហើយបងប្អូនទាំងគ្នាសូមចុចប៊ូតុងថា open មកបាទចុចលើប៊ូតុង open ចុចជាមួយខ្ញុំបាទបងប្អូនគ្នាបាទអញ្ចឹងមកដល់ចំណុចនេះទៀតបងប្អូនទាំងគ្នាចុចពីថា accept បាទ and continue នេះមកបាទចុចលើប៊ូតុងហ្នឹងមក
អញ្ចឹងមកដល់ចំណុចនេះទៀតបងប្អូនអ្នកគ្នាគឺគេដាក់ពីរបៀបនៃការប្រើប្រាស់បាទ browser ហ្នឹងហើយបាទ browser ហ្នឹងគឺនិយាយចំទៅវាមិនខុសពី browser Chrome ឬក៏ Firefox បាទឬក៏ internet នោះទេគាត់ថា browser នេះវាចំណេញបងប្អូនអ្នកគ្នាប្រើប្រាស់ប្រចាំថ្ងៃហើយបងប្អូនអ្នកគ្នានឹងទទួលបានការ mining កាក់ Bitcoin បានទៀតបាទយើងអាចដកលុយបានតាមរយៈកបបលុយ Payeer ក៏បានឬក៏ Coin Base ក៏បានដែរអញ្ចឹងវីដេអូក្រោយខ្ញុំនឹងបង្កើតបាទកបបលុយជូនបងប្អូនអ្នកគ្នាបាទឥឡូវយើងមកបង្កើតនៅ app បាទ crypto នេះសិនអូខេអញ្ចឹងយើងអាចប្រើប្រាស់នៅលើបាទ tape crypto នេះបានបងប្អូនអ្នកគ្នាគឺមាន tape មានអីដូច browser បាទជ្រោមអញ្ចឹងអូខេអញ្ចឹងដើម្បីបង្កើតបាននេះបងប្អូនអ្នកគ្នាចុចលើនេះបាទចុចលើប៊ូតុង Q ហ្នឹងមកបាទចុចលើហ្នឹងមកអូខេអញ្ចឹងបន្ទាប់មកបងប្អូនអ្នកគ្នាឃើញមកតម្រងបែបនេះបងប្អូនអ្នកគ្នាបាទអស់ឡើងទៅលើទៅបាទបងប្អូនអ្នកគ្នាគ្រាន់តែអស់ឡើងទៅលើបាទចុចអស់ឡើងទៅលើអញ្ចឹងមកបាទនេះបន្ទាប់ពីយើងអស់ឡើងទៅលើហើយយើងមកដល់បាទកន្លែងនេះគឺគេប្រាប់ហីបាទគេប្រាប់ថាយើងគួរតែប្រើប្រាស់បាទ browser ណាដែលមានប្រយោជន៍ចឹងទៅ browser Chrome ឬក៏ Samsung Internet ឬក៏ Firefox ចឹងទៅបាទគេប្រាប់ថាគួរតែប្រើប្រាស់នៅ crypto បាទ browser ទៅវាចំណេញអីចឹងទៅបាទយើងអាចមកញ៉ឹងកាក់បានណាបងប្អូនអ្នកនាងអញ្ចឹងបងប្អូនអ្នកនាងចុចលើប៊ូតុង Q នេះទៀតមកបាទចុចលើនឹងមកបាទអញ្ចឹងមកដល់ចំណុចនេះទៀតបងប្អូនអ្នកនាងបាទឃើញបាទយើងរាប់ពីទី2មកគឺបន្ទាប់មកគឺមាន browser app បាទអញ្ចឹង browser app ហ្នឹងខាងក្រោមវាដាក់ថា nan មានន័យថាអត់ទាន់មានអីទេអញ្ចឹងយើងចូលទៅ select បាទចូលទៅ select ដើម្បីធ្វើការជ្រើសរើស browser បាទ browser crypto tape ហ្នឹងដើម្បីមានក្នុងការចុះឈ្មោះអូខេអញ្ចឹងបងប្អូនអ្នកនាងចុចលើលេខរៀងទី2មក browser app ហ្នឹងមកបាទអូខេបន្ទាប់ពីបងប្អូនអ្នកនាងចុចលើ browser app ហើយបងប្អូនអ្នកនាងគ្រាន់តែថិចបាទគ្រាន់តែថិចលើ browser ណាមួយមកបាទគឺយើងបង្កើត crypto tape អញ្ចឹងយើង select លើ browser crypto tape ហ្នឹងមកបាទអញ្ចឹងខ្ញុំ select លើនឹងមួយមកបាទ select ឲ្យចេញ Q បែបហ្នឹងមកបន្ទាប់មកបងប្អូនអ្នកនាងចុចសញ្ញាព្រួញបាទចុចសញ្ញាព្រួញខាងលើនេះតិចមកថយមកវិញមកបាទបន្ទាប់មកបងប្អូនអ្នកនាងឃើញតម្រងខាងក្រោមនេះបាទគេដាក់ថា browser app អញ្ចឹងខាងក្រោមនេះគឺគេដាក់ថា crypto tape browser បាទអញ្ចឹងមានន័យថាយើងជ្រើសរើសយក browser crypto ហើយបាទដើម្បីប្រើប្រាស់នៅក្នុងការលេងអ៊ីនធឺណិតរបស់យើងឬក៏បងប្អូនតែគាត់បាទ log in log out YouTube ឬក៏ search អីផ្សេងៗនៅក្នុង browser បាទ crypto នេះឯងអញ្ចឹងយើងចុចថយមកទៀតមកបាទបន្ទាប់ពីយើងបានចុចថយអញ្ចឹងបងប្អូនអ្នកនាងចុចពាក្យថា next បាទ next នេះមកបាទអូខេអញ្ចឹងមកដល់ចំណុចនេះទៀតបងប្អូនអ្នកនាងបាទដើម្បីបង្កើតនឹងបានបងប្អូនអ្នកនាងចុចបាទយើងអត់និយាយអីច្រើនទៀតទេបាទកន្លែងនេះគឺយើងចុចមកបាទ crypto បាទ crypto tape dashboard នេះមកបាទ crypto tape dashboard នេះមកបងប្អូនអ្នកនាងចុចកន្លែងហ្នឹងតែម្ដងទៅបាទយើងចុចកន្លែងហ្នឹងមកផ្ទាំងខ្មៅហ្នឹងបាទចុចលើហ្នឹងមកបងប្អូនអ្នកនាងបាទអញ្ចឹងដើម្បីបង្កើតបានបងប្អូនអ្នកនាងត្រូវតែមាន Gmail account មួយបាទត្រូវតែមាន Gmail account Gmail បាទបងប្អូនអត់តមានបងប្អូនអ្នកគ្នាបង្កើតទៅបាទសម្រាប់បងប្អូនដែលចង់បង្កើតអីផ្សេងៗបងប្អូនអ្នកគ្នាត្រូវ search បាទ research នៅក្នុង YouTube របៀបបង្កើត Gmail យ៉ាងហោចគឺមកហើយបាទអញ្ចឹងបងប្អូនអ្នកគ្នាបង្កើត Gmail បានត្រឹមត្រូវស្អាតមួយចាំ password បងប្អូនអ្នកគ្នាធ្វើការបាទ sign up ជាមួយនឹង Gmail Google បាទគេដាក់ថា sign up with បាទ Google អញ្ចឹងបងប្អូនអ្នកគ្នាចុចលើនឹងមកបាទចុចលើនេះខ្ញុំគូសនឹងមកអូខេអញ្ចឹងបន្ទាប់មកបងប្អូនអ្នកគ្នាណាគឺសម្រាប់បងប្អូនអ្នកគ្នាបង្កើតបាទGmail ហើយគឺបងប្អូនអ្នកគ្នាអាចយក Gmail របស់បងប្អូនហ្នឹងបានសម្រាប់ខ្ញុំគឺមាន Gmail ច្រើនបាទអញ្ចឹងខ្ញុំត្រូវការជ្រើសរើស Gmail ណាមួយដែលខ្ញុំពេញចិត្តបាទហើយខ្ញុំបង្កើតជាមួយនឹងកម្មវិធី Crypto Tape Browser នេះឯងអូខេអញ្ចឹងបងប្អូនអ្នកគ្នា select លើ Gmail របស់បងប្អូនមកបាទឥឡូវខ្ញុំសូម select លើ Gmail ខ្ញុំ
โอเคบางคนนักเรียนจังมาดอจันนันนี่บางคนนักเรียนปันประกาศหายยัยบางจังนึกไปเดี๋ยวบางคนนักเรียนมาเนียงปันกะนี่บางคนนักเรียนเธอ verify จมูกหนึ่งชีเมลเข้ามาบางคนนักเรียนสั่นบางจังนึกต้องการ verify จมูกชีเมลเข้าบางคนนักเรียนจะกลายนี่บางจะกลายนี่มาคิดเอาวิตรอ BTC นึงบางจะเรียนนึงมาบางประตอมอยังเธอ confirm จมูกหนึ่งชีเมลเข้ามายังสั่นบางจังยังจะเปลี่ยนท่าverify สั่นบางจะเลือก verify มาโอเคจังบางคนนักนี้โจทย์เมื่อขนมชีเมลสั่นบางโจทย์ขนมชีเมลเรายังสั่นมาโอเคประตอไปยังบางโจทย์มาชีเมลให้บางคนนักนี้หนึ่งเคยแซนี่บางแซชีเมลกินโหลดมาคือกินดาท่านี่คริปโตบางคริปโตทิมបាទអញ្ចឹងបងប្អូនអ្នកនេះចុចចូលលឿននឹងមកអូខេអញ្ចឹងមកដល់ចំណុចនេះបងប្អូនអ្នកនេះចូលមកបងប្អូនអ្នកនេះអស់ទៅក្រោមបាទអស់ទៅក្រោមទៅបាទនេះអញ្ចឹងបងប្អូនអ្នកនេះអស់មកក្រោមបងប្អូនអ្នកនេះនឹងឃើញពាក្យថាបាទ confirm email បាទចុច confirm email នឹងមកបាទចុចតាមខ្ញុំមកអូខេអញ្ចឹងបងប្អូនអ្នកនេះចុចប៊ីតុងថានិចទៅបាទមានន័យថា confirm ជោគជ័យយ៉ៃបាទចុចលេខឡើងនេះនិចមកបាទអញ្ចឹងបងប្អូនអ្នកនេះគឺយើងបាន confirm Gmail ហ្នឹងគឺជោគជ័យហើយអូខេអញ្ចឹងបងប្អូនអ្នកដើម្បីចូលទៅការប្រើប្រាស់នៅក្នុងកន្លែងរបស់យើងមិញហ្នឹងបងប្អូនអ្នកចុចកន្លែងនេះបាទចុចកន្លែងនេះមកបាទដើម្បីទៅឃើញកន្លែងមិញបងប្អូនអ្នកនេះជាកន្លែងនេះនេះបងប្អូនអ្នកនេះបាទបន្តមកបងប្អូនអ្នកនេះចុចពាក្យថា dashboard ទៀតមកបាទ crypto dashboard ហ្នឹងមកអញ្ចឹងវានឹងនាំយើងមកកន្លែងនេះដូចដើមហីបាទអញ្ចឹងបងប្អូនអ្នកនេះអញ្ចឹងដើម្បីធ្វើការម៉ាញរហូតនេះបងប្អូនអ្នកនេះបាទចុចលើកន្លែងនេះបាទចុចលើបាទបកលឿនហ្នឹងមកបាទចុចលើពណ៌លឿងហើយបងប្អូនអ្នកគ្នាចុចកន្លែងនេះទៀតបាទកន្លែងនេះវិញបាទនេះចុចលើនឹងមកតាមខ្ញុំមកបន្ទាប់ពីចុចអញ្ចឹងហើយបងប្អូនអ្នកគ្នាចុចក្លោនខាងក្រោមបាទក្លោនខាងក្រោមនេះបាទចុចក្លោនខាងក្រោមនឹងមកបាទអញ្ចឹងយើងគ្រាន់តែទាញបាទទាញពីនេះមកបាទទាញឲ្យត្រូវរូបភាពនេះមកបាទហើយយើងចុចមកបាទយើងការចុចទាញចេញមកបងប្អូនអ្នកគ្នាបាទទាញតាមខ្ញុំមកបាទចេញមកចេញដាន់បាទចេញដាន់ហើយគឺមានន័យថាយើងម៉ាញនឹងទៀតហើយបងប្អូនអ្នកគ្នាអញ្ចឹងបងប្អូនអ្នកគ្នានៅពេលដែលយើងម៉ាញនឹងគឺរយៈពេល1ម៉ោងបាទយើងមកចូលមកម៉ាញម្សាមកបាទ1ម៉ោងយើងចូលមកម៉ាញម្សាមកហើយកន្លែងនេះវានឹងឡូតហើយបាទអញ្ចឹងក្នុងការប្រើប្រាស់ប្រចាំថ្ងៃយើងគ្រាន់តែ search អីសិចអីហ្នឹងបងប្អូនអ្នកគ្នាអាចចូលមក search បានឥឡូវខ្ញុំ search នៅក្នុងbrowser នេះសិនបាទខ្ញុំធ្វើការ search ឧទាហរណ៍ណាបងប្អូនគ្នាបាទចុចមកអ লাই នថេបនេះបាទអញ្ចឹងខ្ញុំ search បាទ Facebook ចឹងទៅបាទ search Facebook បាទ search Facebook ចឹងមកបាទយើងអាចចូលមក search មើលបានអញ្ចឹងយើងចូលមក search មក Facebook របស់យើងយើងអាច log in បាទជាមួយនឹង account Facebook របស់យើងបាទអូខេអញ្ចឹងបងប្អូនអ្នកគ្នាចង់ចាញ់វិញបងប្អូនអ្នកគ្នាគាត់ចុចកន្លែងនេះមកបាទចុចកន្លែងនេះមកកន្លែងហ្នឹងគឺយើងអាចមើលថាប្រមាណថេបហើយបាទនេះក្នុងការប្រើប្រាស់វាអត់ខុសពី browser ជ្រោមទេបាទវាអត់ខុសទេគ្រាន់តែថាអានេះយើងអាចម៉ាញនឹងកាក់បាទអាចតិចតួចបានបាទអញ្ចឹងកន្លែងនេះគឺយើងអាចចុចបូកបន្ថែមទៀតបានយើងចង់ search អីបន្ថែមទៀតគឺបានអូខេអញ្ចឹងខ្ញុំសូមបញ្យល់ខ្លះៗទៅទៅនឹងការ mining Bitcoin នេះបងប្អូនអ្នកគ្នាសម្រាប់បងប្អូនអ្នកគ្នាគឺមក mining នេះគឺវាមិនបានច្រើនដូចគេ mining នៅក្នុង computer ទេបាទ mining ក្នុង computer គេអាច mining មួយថ្ងៃបាទ10ដុល្លារឬក៏6 7ដុល្លារ5ដុល្លារចឹងទៅបាទប៉ុន្តែគេប្រើប្រាស់ម៉ាស៊ីន mining ហ្នឹងគឺដំឡើង computer ដើម្បី mining តែម្ដងអញ្ចឹងវាអស់ចំណាយច្រើនបន្តែនៅក្នុងការ mining របស់យើងនេះគឺយើងអត់ចំណាយដើមទុនអីទេបងប្អូនអ្នកគ្នាគ្រាន់តែចូលមកប្រើប្រាស់នៅក្នុង browser នេះទៅបាទយើងគ្រាន់តែប្រើប្រាស់ក្នុង browser នេះហើយយើងអាច mining កាក់ប្រចាំថ្ងៃប្រចាំម៉ោងបាននេះបាទរយៈពេល1ម៉ោងយើងចូលមកម្សាមកហើយចុចតាមខ្ញុំដូចមុនហ្នឹងទៅគឺបងប្អូនអ្នកគ្នាធ្វើការ mining បានហើយអូខេអញ្ចឹងចំណុចនេះបងប្អូនអ្នកគ្នាចង់ណែនាំទៅសមាជិកបាទឬក៏មិត្តភក្តិអី
បងប្អូនអ្នកគ្នាអាចណែនាំបានបងប្អូនអ្នកគ្នានេះមិនដងវាចេញមកបែបនេះបាទចេញមកបែបហ្នឹងបងប្អូនអ្នកគ្នាគាត់ទៅ scroll ឡើងទៅលើទៅបាទ scroll ឡើងទៅលើបាទអស់មកបងប្អូនអ្នកគ្នានឹងឃើញនេះបាទនេះគេដាក់ថា link ID បងប្អូនអ្នកគ្នាអាច share link នេះទៅកាន់មិត្តភ័ក្តិបងប្អូនអ្នកគ្នាឲ្យចោះឈ្មោះតាមរយៈ referral link ទៅបងប្អូនអ្នកគ្នានឹងទទួលបានកម្លាំងនៃការ mining នឹងខ្លះហើយបាទកម្លាំងនៃការ mining មានន័យថាបើសិនជាបងប្អូនអ្នកគ្នាបពេញបាទតាមនៃ code នេះទៅគឺអាកម្លាំងនៃការ mining គឺវាខ្លាំងធ្វើឲ្យអាខ្លាញ់នេះវានឹងឆាប់ដើរលឿនអញ្ចឹងទៅបាទអើកន្លែងនេះហេតុអីក៏លេខ0ច្រើនមែនបងប្អូនគ្នាបាទគឺកាក់ Bitcoin មួយកាក់ហ្នឹងបងប្អូនគ្នាកន្លែងនេះមួយគឺស្មើនឹង 60,000 ជាងបាទពេលបច្ចុប្បន្ននេះខ្ញុំឆែកមើលមិញអញ្ចឹង 50,000 ជាងអូខេប៉ះអនាគតបាទ2025ដូចតាំងស្រាប់ហើយBusiness Company ក៏បានធ្វើវីដេអូបង្ហាញដែរគឺវាអាចនឹងមួយកាក់ស្មើនឹង 500,000 ដុល្លារអញ្ចឹងវាអត់ខុសទេបាទលេខ0ច្រើននេះយើងកតុយនេះលេខ4នេះយើងបើសិនជាស្មើជាលុយបាទនេះបាទស្មើជាលុយគឺយើងអត់តន់តន់ម៉ាសេនទេបាទនេះអញ្ចឹងវាតិចមែនទែនប៉ុន្តែបើសិនជាបងប្អូនអ្នកគ្នាទុកទូរស័ព្ទចោលហើយយើងប្រើប្រាស់នៅ browser ផ្សេងបាទយើងធ្វើ online ក៏យើងខាសដែរប៉ុន្តែបើសិនជាយើងងាកមកប្រើ browser នេះវានឹងចំណេញបាទតិចតួចសម្រាប់យើងបាទមួយឆ្នាំ20ដុល្លារបាទ50-60ដុល្លារក៏ជាលុយសម្រាប់យើងដែរព្រោះ free ទេបាទព្រោះ free ទេអញ្ចឹងបងប្អូនអ្នកគ្នាអត់ចំណាយដើមទុនដើម្បីទៅដំឡើង computer mining ហ្នឹងទេបាទ computer គេ mining កាក់ Bitcoin free ដូចគ្នាគេmining តាម computer គឺគេប្រើ computer ដែលថ្លៃបាទអញ្ចឹងគឺស៊ីផ្លូវបាទគឺការ mining Bitcoin គឺស៊ីផ្លូវខ្លាំងណាស់អញ្ចឹងគាត់ទូទាត់ថ្លៃទឹកថ្លៃភ្លើងក៏អត់ឲ្យទៅចំណាយដែរបាទប៉ុន្តែគឺចំណាយលុយអញ្ចឹងបើសិនជាយើងអត់មានចំណាយលុយទេយើងគ្រាន់តែជាងធ្វើអនឡាញអីផ្សេងផ្សេងយើងគ្រាន់តែចូលមកធ្វើ YouTube Facebook អីបងប្អូនគ្នាអាចងាកមកប្រើ browser នេះបានបាទវាចំណាយអូខេអញ្ចឹងបងប្អូនគ្នាអាចមើលវីដេអូនឹងសង្ឃឹមថាបងប្អូនគ្នានឹងយល់បាទបើសិនជាបងប្អូនទាំងអស់គ្នាមិនយល់ចំណុចណាមួយបងប្អូនគ្នាអាចឆាតសួរខ្ញុំបានណាបាទនេះបងប្អូនគ្នាបាទនេះបងប្អូនគ្នាអាចតាក់ទងតាមរយៈ Telegram ក៏បានឬក៏ Facebook Page របស់ខ្ញុំក៏បានដែរហើយមួយទៀតសម្រាប់បងប្អូនដែលមិនទាន់បានទៅ Like Page បាទ Like Page Facebook របស់ខ្ញុំបងប្អូនគ្នាអាចចុចចូល link នេះបាទហើយបងប្អូនគ្នាអាចទៅ Like Page នេះបាទមានឈ្មោះថាបាទ Money Everyday បាទ Money Everyday បងប្អូនគ្នាធ្វើការ Like មួយផងបាទហើយក៏អរគុណច្រើនមែនទែនសម្រាប់ការ Like ហើយនឹងដាក់ Cipher Follow អញ្ចឹងទៅអូខេដើម្បីធ្វើការចែកមេលទៅកាន់មិត្តភក្តិបងប្អូនគ្នានៅវីដេអូរបស់ខ្ញុំតាមរយៈ Facebook អញ្ចឹងទៅបងប្អូនគ្នាអាចទៅអ្នកត្រង់ខ្ញុំកាន់តាមរយៈ Page នេះក៏បានដែរបាទសម្រាប់បងប្អូនដែលអត់មាន Telegram ណាបាទអូខេអញ្ចឹងវីដេអូនេះគឺខ្ញុំមានតែប៉ុណ្្នឹងទេហើយសង្ឃឹមថាបងប្អូនទាំងគ្នាចង់ដឹងវីដេអូបាទតកតុងនឹង Bitcoin បងប្អូនទាំងគ្នាធ្វើការ research ឲ្យបានច្រើនបន្តិចបាទ search មកបាទពី Bitcoin អញ្ចឹងទៅយើងអាច search យល់ដឹងពី Bitcoin អញ្ចឹងមកបាទយើងអាច search យល់ដឹងពីកាក់ Bitcoin អញ្ចឹងមកបាទដូចខ្ញុំសរសេរខាងលើអញ្ចឹងបងប្អូនអ្នកនេះអាចចូលមកមើលបានណាណាបាទដើម្បីកម្មជលច្បាស់ជាមួយនឹង Bitcoin ឥឡូវគេហៅថាលុយអេឡិចត្រូនិកបាទលុយអេឡិចត្រូនិក Digital អញ្ចឹងលុយ Digital បែប Bitcoin នេះគឺឡើងថ្លៃមែនទែនបាទឡើងថ្លៃមែនទែននៅពេលអនាគតអូខេអញ្ចឹងយើងកុំអោយខាតពេលវេលាយូរបងប្អូនអ្នកនេះធ្វើការប្រើប្រាស់នៅ browser នេះមកដើម្បីចំណាញ់បានក្នុងការ mining បាទក្នុងការ mining អូខេអញ្ចឹងជួបគ្នានៅវីដេអូក្រោយទៀតបងប្អូនគ្នាសង្ឃឹមថាបងប្អូនគ្នានឹងយល់ហើយបើសិនជាមិនយល់ថងណាមួយបងប្អូនគ្នា complete បាទ comment សួរផងបាទបាទអរគុណច្រើនជំរាបលាបងប្អូនគ្នាជួបគ្នានៅវីដេអូក្រោយទៀតផងដែរអរគុណច្រើនបាយបាយ